MC និយាយថាហ៊ុនសែនអវិជ្ជានេះបើយោងតាមសារនីសេងដែលគាត់សរសេរឲ្យត្រូវបានគេយកផុសតតគ្នាលោកសំរងស៊ីនិយាយថាហ៊ុនសែនអវិជ្ជាបើបងប្អូនមើលទៅរឿងទី2ទី1រឿងគណៈបកប្រជាជនទី2រឿងអានេះហេតុផលរបស់លោកប្រធានសំរងស៊ីបើយើងមើលទៅគណៈបកប្រជាជនគេច្បាស់ជាថាបើហ៊ុនសែនអវិជ្ជាហេតុអីក៏កាន់អំណាចជិត40ឆ្នាំអានឹងខ្ញុំនឹងឆ្លើយមែនទេចម្លើយបើប៉ុលពតអវិជ្ជាហេតុអីបានជាប៉ុលពតកាន់អំណាចបានណែបងប្អូនស៊ីវិភីអាចសួរដេញទៀតថាចេះប៉ុលពតកាន់អំណាចមែនប៉ុន្តែវាកាន់អំណាចបានតែជិត4ឆ្នាំប៉ុណ្ណោះឯសម្ដេចកាន់អំណាចជិត40ឆ្នាំបញ្ជាក់ថាអ្នកឯងនិយាយប៉ុលពតអវិជ្ជានឹងវាត្រូវហើយព្រោះកាន់អំណាចបានតែជិត40ពេជ4ឆ្នាំ3ឆ្នាំ8ខែ20ថ្ងៃហើយសម្ដេចកាន់បានរហូតដល់ជិត40ឆ្នាំ34ឆ្នាំណែអាហ្នឹងជាសំណួរមួយដែលយើងបដិញបងប្អូន CV គាត់ច្បាស់ជាចឹងចម្លើយតបទៀតមូលហេតុដែលប៉ុលពតកាន់អំណាចបានតែ3ឆ្នាំ8ខែ20ថ្ងៃពីព្រោះតែប្រទេសវៀតណាមលើកទ័ពផ្ដួលរំលំណែហើយកម្ពុជាជំនន់នោះគឺស្ថិតនៅក្នុងជំនន់សង្គ្រាមត្រជាក់ដែលច្បាប់អន្តរជាតិនិងការគោរពសិទ្ធិមនុស្សនៅខ្សោយណាស់ប្រទេសខ្លាំងគឺជន់ប្រទេសខ្សោយហ៊ុនសែនកាន់អំណាចបានជាង30ឆ្នាំដោយសារអត់មានបរទេសណាទៅផ្ដួលរំលំបើប៉ុលពតអត់មានកងទ័ពបរទេសវៀតណាមវាយផ្ដួលរំលំម្លេះប្រទេសកម្ពុជាបច្ចុប្បន្ននឹងគឺរបបប៉ុលពតទេតែនឹងបងប្អូនកុំថាខុសបើនិយាយឲ្យខ្លីទៅគឺថាតែចេះតាហ៊ុនសែនអវិជ្ជាបើហ៊ុនសែនអវិជ្ជាមកដឹកក៏កាន់អំណាចបាន35យើងថា34ឆ្នាំយើងក៏សួរថាប៉ុលពតអវិជ្ជាសម្លាប់មនុស្សមិនក៏កាន់អំណាចដូចហ៊ុនសែនដែរណាបងប្អូន CP ក៏ដាច់ថាហីប៉ុលពតកាន់អំណាចមែនតែតែជិត4ឆ្នាំទេហើយសម្ដេចជិត40ឆ្នាំចម្លើយប៉ុលពតបើអត់យួនកាន់កាប់ផ្ដួលរំលំម្លេះប៉ុលពតកាន់អំណាចរហូតមកដល់សពថ្ងៃហ៊ុនសែនកាន់អំណាចបានដោយសារអត់មានបរទេសណាទៅផ្ដួលគាត់តែប៉ុណ្ណោះប្រិយមិត្តខ្ញុំធ្លាប់លើកហេតុផលនេះសង្គមរាជនិយមគឺដោយសារតែលន់នល់មានទ័ពអាមេរិកទ័ពបរទេសជួយទៅផ្ដួលហើយអ្នកដែលផ្ដួលលន់នល់ដោយសារចិននិងយួនជួយខ្មែរក្រហមបរទេសទៅផ្ដួលហើយអ្នកដែលផ្ដួលប៉ុលពតគឺដោយសារតែយួនលើកទ័ពមកវាយហើយចុះហ៊ុនសែនមានណាផ្ដួលគាត់បងនឹងហ៊ុនសែនមានតែការបោះឆ្នោតនឹងគាត់កំទេចណូណាដែលណែតស៊ូអហិង្សាក្រោកឈរអញ្ចឹងអានឹងវាលោហិតតែប្រិយមិត្តបើមានកងទ័ពបរទេសអាមេរិកក្តីមិនបាច់ដល់អាមេរិកទេថៃក្តីវាយចូលណែយួនក្តីវាយចូលក
ាន់កាប់ណាម្លេះប្រទេសកម្ពុជានឹងហ៊ុនសែនកាន់អំណាចយ៉ាងជឿនបានមួយឆ្នាំអញ្ចឹងហេតុផលត្រង់ថាប៉ុលពតមានបរទេសវាយផ្ដួលហ៊ុនសែនវាអត់មានបរទេសណាវាយផ្ដួលបើប៉ុលពតអត់មានយួនវាយផ្ដួលទេម្លេះកម្ពុជាមកដល់បច្ចុប្បន្នហ្នឹងណាអត់ណាធ្វើអាចអីប៉ុលពតទេយើងនិយាយចាំផងទៅងាប់ឲ្យខ្ទេចមានវាណាទៅធ្វើទូតអាចអីប៉ុលពតទេអញ្ចឹងប្រិយមិត្តយើងមិនត្រូវយកគំរូឲ្យរបបហ៊ុនសែនទៅតាមប៉ុលពតទេអានេះបើយើងមើលទៅលើណាមិត្ត CPP ដែលសនតារាបឲ្យចម្លើយនឹងព្រោះគាត់សួរដេញអញ្ចឹងហើយក៏ដូចជាការឲ្យតពុកទៅបងប្អូនគណៈបកសង្គ្រោះជាតិផងដែរឥឡូវយើងមើលមកចម្រៀងទៀតឲ្យយុត្តិធម៌យើងនិយាយឲ្យស្មើភាពខាងសាររបស់លោកប្រធានសមរង្ស៊ីដែលនិយាយថាគង់បុណ្យអើខមបុណ្ណាហ៊ុនសែនជាមនុស្សអវិជ្ជាប៉ាត់លោកប្រធានសមរង្ស៊ីគាត់សំអាងទៅលើអត់ចេះហិរញ្ញវត្ថុនិងការគ្រប់គ្រងសេដ្ឋកិច្ចគាត់ថាហ៊ុនសែននឹងលោកលំជាមួយនឹងចំណូលរដ្ឋនិងចំណូលឯកជនលោកប្រធានសមរង្ស៊ីគាត់បានបំភ្លឺថាហ៊ុនសែនអវិជ្ជានឹងគឺជាមនុស្សដែលបាយលុកបាយឡហេតុអីបាយលុកបាយឡនេះពាក្យខ្ញុំហៅដោយខ្ញុំជួងទៅលើសារលោកប្រធានសមរង្ស៊ីថាហ៊ុនសែនអត់ចេះបែងចែកថាអ្វីទៅដែលហៅថាចំណូលឯកជនវិស័យនិងអ្វីទៅដែលហៅថាចំណូលរដ្ឋវិស័យចំណូលឯកជនគឺគេប្រើសម្រាប់បើកប្រតិវត្តឧបត្ថម្ភដាវីឃឹមវិស័យឯកជនហើយចំណូលរដ្ឋដែលបានពីការបងពុនគឺគេប្រើសម្រាប់តែវិស័យរដ្ឋដូចជាបើកប្រាក់ខែមន្ត្រីរាជការណែបើសិនជាណែហ៊ុនសែនគាត់អត់ចេះបែងចែកអំពីហិរញ្ញវត្ថុនិងសេដ្ឋកិច្ចនេះទេណាគឺហ៊ុនសែនដឹកនាំប្រទេសបែបប៉ុលពតយ៉ាងពិតប្រាកដគឺកាន់តែអំណាចសម្លុតគម្រាមកំហែងប៉ុន្តែមនុស្សរស់តាមយថាកម្មមួយទៀតហ៊ុនសែនថាបើបាត់ EBA ក៏អត់អីដែរហ្នឹងដោយសារគាត់យោងទៅលើថាការបើកប្រាក់ខែរបស់មន្ត្រីរាជការគឺអត់យកលុយ EBA ទេដែលលោកប្រធានសមរង្ស៊ីហៅថាអវិជ្ជាពីព្រោះអាលុយនៃក្រុមហ៊ុនវិស័យឯកជនហ្នឹងគឺគេបើកគេប្រើបើកសម្រាប់តែវិស័យឯកជនតែឯចំណែកឯលុយរដ្ឋហ្នឹងគឺគេប្រើបើកសម្រាប់តែលុយរដ្ឋតែប៉ុន្តែខ្ញុំធ្លាប់បានបញ្ជាក់ខ្ញុំបានបញ្ជាក់ឲ្យសាររបស់ខ្ញុំហ្នឹងមានន័យដូចនឹងអត្ថបទរបស់លោកប្រធានសមរង្ស៊ីដែរគាត់ថាអត់លំអិតបច្ចេកទេសដូចគាត់ទេខ្ញុំនិយាយបែបទស្សនៈពីមុនមកណាលុយចំណូលរដ្ឋមករាកាដែលបើកឲ្យមន្ត្រីរាជការគឺការពិតណាស់វាគឺជាចំណូលដែលមិនមែនមកពី EBA ទេប៉ុន្តែបើសិនជាហ៊ុនសែនថាពេលដែលគេផ្ដាច់ EBA ទៅណាយកលុយរដ្ឋទៅបើកឲ្យកម្មករអានឹងឈួតបាត់ហើយអានឹងមួយទី1ទី2ដោយសារតែចំណូល EBA ទើបវាមិនរង្គោះរង្គើផ្នែកហិរញ្ញវត្ថុចំណូលរដ្ឋដែលបើកប្រាក់ខែមន្ត្រីរាជការបើសិនជាបាត់បង់ EBA ហើយត្រូវដកលុយនឹងចែកចេញជា2ទៅ3ជំរៀកដែលពីមុនប្រាក់ដែលធ្លាប់តែប្រើ
ម៉ាសម្រាប់មន្ត្រីរាជការនឹងការបើកប្រាក់ខែលុយនោះវានឹងទៅជាបែកទៅជាច្រើនចម្រៀកនោះឡៃវៀងបែកជាច្រើនចម្រៀកហ្នឹងហើយដែលវាបណ្ដាលឲ្យខ្វះខាតអញ្ចឹងហ៊ុនសែនត្រូវប៉ះប៉ៅកាលណាប៉ះប៉ៅនឹងមិនមែនយករបស់ទៅប៉ះទេបងប្អូនអានឹងដូចយកនៃរបស់មួយចេញពីរដៅមួយទៅដាក់រដៅមួយហើយដកពីរដៅមួយទៅដាក់រដៅមួយវាខ្វះរហូតខ្ញុំលើកឧទាហរណ៍ថាសេដ្ឋកិច្ចកម្ពុជាណាសេដ្ឋកិច្ចកម្ពុជាខ្ញុំនឹងលើកបញ្ហា3ចំណុចសំខាន់សំខាន់ទី1សំណួរសួរថាតើហ៊ុនសែននឹងបន្តរស់ដោយមាន EBA ឬគ្មាន EBA ចំណុចទី1ហ៊ុនសែនបន្តរស់ដោយគ្មាន EBA តើនឹងមានបញ្ហាអ្វីកើតឡើងសាក់អ៊ុំខ្ញុំលើកឧទាហរណ៍រឿងមួយហើយប្រិយមិត្តយករឿងនឹងទៅពិចារណាគឺអត់ខុសគ្នាទេគឺរឿងភ្លើងរឿងអកិសនីដែលប្រើអត់គ្រប់នៅក្នុងប្រទេសខ្មែរបងប្អូននៅពេលដែលអកិសនីប្រើអត់គ្រប់តើគេធ្វើម៉េចឧទាហរណ៍ថាគេត្រូវផ្គត់ផ្គង់អកិសនីនៅកម្ពុជានេះប្រមាណចឹងទៅចម្លើយឥឡូវនេះដល់ខែនឹងរៀងតិចអំសៅអីនេះចូលដល់ខែនេះអញ្ចឹងវាត្រូវចំការមកដាច់អូរស័យភ្លឺដកពីអូរស័យទៅបឹងផលិតអញ្ចឹងអូរស័យវាត្រូវដាច់ទៅភ្លឺអូបឹងផលិតវិញដកពីបឹងផលិតទៅដាក់ស្ទឹងមានជ័យអញ្ចឹងវាវិលដាច់បងប្អូនវាវិលដាច់ចម្លើយនេះគឺថាអញ្ចឹងនៅពេលណាខ្មែរដើម្បីខ្មែរហ៊ុនសែនរស់អត់ EBA សេដ្ឋកិច្ចស្រុកខ្មែរដោយអកិសនីកម្ពុជាសំណួរមួយទៀតតើយើងសុខចិត្តឲ្យហ៊ុនសែនធ្វើអញ្ចឹងយើងរស់វេទនាដែរឬទេណាចិត្តជលសាស្ត្រគ្រាន់តែអកិសនីយើងស្រែកចង់ងាប់បងប្អូនមនុស្សយើងអត់អកិសនីអាចចេញក្រៅបានប៉ុន្តែអត់លួយងាប់ណាសម័យឥឡូវនេះមិនអាចដើរអត់សេដ្ឋកិច្ចទាហានប៉លីសគ្រូបង្រៀនអត់លុយគុនណាហើយយើងទៅសົບចិត្តថាខ្ញុំសបស្សម្ដេចតើខ្ញុំឈួតទៅអីរឿងសម្បាញ់បំផុតគ្រាន់តែដេញសម្ដេចចេញទៅវាសុកសានសោះហើយចាំគេថាអញណាស៊ូវេទនីជាមួយសម្ដេចគេថាខ្ញុំចុះឈួតទីអីចុះចាំទៅវេទនីទៅបើជំរឹះមួយទៀតអត់សម្ដេចយើងស្រួលសឹងអីហ្នឹងពួកមិនយើងមិនក៏ទៅអញ្ចឹងកើតអញ្ចឹងប្រិយមិត្តបើគ្មាន EBA ណាច្បាស់ណាស់ថាវិការហេរញ្ញវត្ថុកម្ពុជានឹងត្រូវពុះជ្រៀកចែកជាច្រើនចម្រៀកដោយសារតែអត់មានអីទុកហើយអាការពុះជ្រៀកហ្នឹងហើយដែលខ្ញុំប្រៀបធៀបថាបើគ្មាន EBA សេដ្ឋកិច្ចហេរញ្ញវត្ថុកម្ពុជាប្រៀបបីដូចអកិសនីកម្ពុជាដែលផ្ដាច់មួយកន្លែងទៅចិញ្ចឹមមួយកន្លែងហើយវាខ្វះរហូតអត់ដែលគ្រប់ទេដូច្នេះយើងទាំងអស់គ្នាមិនត្រូវឲ្យរបបនេះណាសម្លាប់ជីវិតសេដ្ឋកិច្ចនិងជីវភាពយើងបានទី2បើមាន EBA តើត្រូវយ៉ាងដូចម្ដេចចម្លើយ
បើមាន EBA ត្រូវមាន2លក្ខខណ្ឌទី1លក្ខខណ្ឌទី1បាទនេះកុសល VS បើមាន EBA ហើយស្ដារលទ្ធិប្រជាធិបតេយ្យដោះលែងកម្មទម្លាក់ចោលដោះលែងកម្មសខាដំណើរការសង្គមជាតិអានឹងបាច់បញ្យលទេបងប្អូនខ្ញុំបាច់បញ្យលអានឹងគឺធម្មតាធម្មតាដូចបច្ចុប្បន្ននិងដូចកាលពីមុនឆ្នាំ2017អត់បាច់បញ្យលលក្ខខណ្ឌទី2បើមាន EBA ប៉ុន្តែចង់និយាយថា EBA នៅតែបន្តទោះជាហ៊ុនសែននឹងចោតកម្មសខារំលាយគណៈបកក៏ដោយអានោះគឺមានន័យថាជាបំណងដែលហ៊ុនសែនចង់បានបំផុតគឺចង់បានថាចេះអា EBA ក៏ចង់បានអាសម្លាក់ប្រជាធិបតេយ្យក៏ចង់បាននៅពេលណាដែលដើរដល់ចំណុចឧទាហរណ៍បើដើរដល់ចំណុចនេះណា 90% គឺមិនអាចពីព្រោះសហគមន៍អឺរ៉ុបនឹងមិនលេងសើចជាមួយហ៊ុនសែនឡើយសំណួរបើសហគមន៍អឺរ៉ុបមិនលេងសើចជាងថា 90% អត់ណាអាលក្ខណៈថាសម្រាប់ប្រជាធិបតេយ្យនៅរក្សា EBA អានឹងនឹងអត់ 90% អត់ណា 10% ទុកឲ្យហ៊ុនសែនចុះពួកគាត់មានលុយសោកប៉ាន់មានលុយនៅទៅបញ្ចុះបញ្ចូលមានលុយទៅជួលអ្នកជំនាញការល្បីល្បីទៅដែលបញ្ចុះបញ្ចូលអឺរ៉ុបអានឹងនឹងទុក 10% គាត់ប៉ុន្តែ 90% ស្ទើរតែអត់ថាអត់បរោយអើឥឡូវយើងសួរបន្តទៀតយើងសួរបន្តទៀតបើសិនជាហ៊ុនសែនអត់នេះមិនចង់បាត់ EBA ច្បាស់ណាស់ណាមីស្ទ័រស្រួចនឹងមិនចង់បាត់អំណាចហ៊ុនសែនចង់បានអត់ប៉ុន្តែហ៊ុនសែនមិនអាចហ៊ុនសែនត្រូវធ្វើដូចម្តេចបើមិនចង់បាត់ EBA ហើយមិនចង់បាត់អំណាចវាជារឿងដែលសកលលោកវិវត្តទៅមុខដែលយើងប្រៀបធៀបទៅនឹងស្លឹកឈើទុំវាត្រូវតែជ្រុះទោះជាហ៊ុនសែនចង់ឬមិនចង់គ្មាននរណាអាចជួយគាត់បានវាត្រូវតែជ្រុះប៉ុន្តែសួរថាតើការជ្រុះនោះគឺជ្រុះតាមបែបប្រជាធិបតេយ្យឬក៏ជ្រុះដោយសារតែប្រជាជនក្រោកឈរបើសិនជាជ្រុះតាមបែបប្រជាធិបតេយ្យជារឿងប៉ុន្តែបើសិនជាជ្រុះដោយសារប្រជាជនក្រោកឈរយើងសួរថាតើហ៊ុនសែនអាចទប់សភាពការបានយូរប៉ុណ្ណាក៏ភ្លេចថាពីមុនហ៊ុនសែនមានកងកម្លាំងប្រដាប់អាវុធមានពលពុតជាសត្រូវឥឡូវនេះហ៊ុនសែនមានប្រជាជនជាសត្រូវឥឡូវបើយើងដេញតទៅទៀតថាដូចដែលខ្ញុំថាបើសិនជាដំណើរការប្រជាធិបតេយ្យដោះលែងកឹមសខានេះដំណើរការសង្គមជាតិអានឹងយើងបាច់និយាយនេះប៉ុន្តែតើហ៊ុនសែនអាចលេងល្បែងអ្វីអានឹងទុកឲ្យហ៊ុនសែននឹងចរចាជជែកជាមួយសហគមន៍អន្តរជាតិទោះជាគាត់ចង់បំភាន់ភ្នែកឬក៏យ៉ាងណាអានឹងទុកឲ្យសហគមន៍អន្តរជាតិលេងជាមួយគាត់ប៉ុន្តែប្រិយមិត្តមានបងប្អូនមួយចំនួនគេបានចោទជាសំណួរចោទជាសំណួរពាក់ព័ន្ធជាមួយនឹង EBA មែនទេខ្មែរក្រៅស្រុកពាក់ព័ន្ធជាមួយលោកកម្មសខាសំណួរខ្លះនៅដដែលដូចជាបងប្អូនមីមីអឺមីមីវ៉ាសានីគាត់សួរថាឥឡូវនេះអន្តរជាតិគេបោះបង់សំរងស៊ីឯងគេជួបតែកម្មសខាទេខកខ្ញុំធ្លាប់ជ
ឆ្លើយនៅចម្លើយដល់សច្ចៈមួយថាគេទៅសួរសុខទុក្ខមិត្តភ័ក្ដិនិងមិត្តរួមការងារនៅពេលណានៅពេលដែលមិត្តភ័ក្ដិយើងរងគ្រោះនៅមន្ទីរពេទ្យឬក៏នៅផ្ទះក្នុងផ្ទះមានអ្នកខ្លះរងគ្រោះនៅក្នុងមន្ទីរពេទ្យអ្នកខ្លះរងគ្រោះនៅក្នុងផ្ទះយើងទិញក្រូចទិញកដោះគោទៅជារឿងធម្មតាការលោកប្រធានកម្មសិក្ខាជាប់នៅក្នុងទីស្នាក់ការក៏ទូតទៅមើលមិនដាច់ជារៀងរាល់ថ្ងៃប៉ុន្តែក្រោយពីទូតមើលហើយហ៊ុនសែនចាប់ដាក់គុករំលីគណៈបកបាត់ហ៊ុនសែនក៏អត់ខ្លាចទូតទេគេទៅគឺក្នុងគោលបំណងលើកទឹកចិត្តនិងបង្ហាញទៅរបបហ៊ុនសែនថាពិភពលោកនៅជាមួយប្រជាធិបតេយ្យនិងការពារប្រជាធិបតេយ្យតាមរយៈការពារមានដឹកនាំអានឹងទី1ទី2គឺគេមិនដែលបោះបង់នរណាម្នាក់ដែលជាអ្នកតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យនេះព្រោះអន្តរជាតិគេអត់បំបែកបំបាក់ទីអន្តរជាតិគេផ្ដោតទៅលើតែការស្ដារលទ្ធិប្រជាធិបតេយ្យនិងទម្លាក់ចោលអ្នកទោសនយោបាយតែប៉ុណ្ណោះគេអត់មានធ្វើនយោបាយទៅបំបែកបំបាក់កម្មសិក្សាសមស៊ីទេប៉ុន្តែរឿងសមរង្ស៊ីគាត់មិនមែនជាអ្នកដែលជាប់គុកមែនជាអ្នកជាប់ឃុំសមរង្ស៊ីក៏ជាអ្នកដែលចូលរួមជាមួយសហគមន៍អន្តរជាតិទៅរំដោះកម្មសិក្សាដែរអានេះសមរង្ស៊ីបើប្រៀបធៀបទៅក៏ជាផ្នែកមួយនៃអ្នកដែលទិញផ្លែក្រូចណាទិញទឹកដោះគោនិងទិញអ្វីវត្ថុអនុស្សាវរីយ៍ត្រូវទៅសួរសុខទុក្ខកម្មសិក្ខាត្រូវទៅសង្គ្រោះកម្មសិក្ខាទាំងសមរង្ស៊ីនិងសហគមន៍អន្តរជាតិគឺគេទៅសង្គ្រោះកម្មសិក្ខាមួយទៀតគេចាត់អត្ថិភាពថាតើមួយណាវាត្រូវដោះមួយណាមុនដោះមួយណាក្រោយពីព្រោះនៅក្នុងកិច្ចការសំខាន់គេមិនអាចណាដោះរឿងពីរក្នុងពេលតែមួយទេគេត្រូវដោះវាតាមដំណាក់កាលរឿងសំខាន់ណាគឺត្រូវដោះកម្មសិក្ខាដែលជាប្រធានគណៈបកសង្គ្រោះជាតិនិងឲ្យគណៈបកសង្គ្រោះជាតិដំណើរការគេដោះកម្មសិក្ខាមួយបានគេដោះអីមួយផ្សេងទៀតបានអត់មានបៃលោកបៃឡទេហើយនឹងគេហៅថាការងារដែលគេចាត់អត្ថិភាពអានឹងខ្ញុំឆ្លើយសំណួរទី2បងប្អូនយើងគាត់ថានេះអានឹងគឺបងប្អូនដែលអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិគាត់ថាលោកគ្រូខ្ញុំបានឃើញមនុស្សមួយចំនួនដែលវាយប្រហារសំរងស៊ីទុកសាច់ហើយលោកប្រធានសំស៊ីមិនដែលតបតគឺគាត់តបតតែហ៊ុនសែនមួយគាត់សំរងស៊ីគាត់អត់ដែលអ្នកណាជេរគាត់អ្នកណាស្ដីគាត់អ្នកណាតែដៀលគាត់ណាគឺគាត់មិនដែលជ្រលក់មាត់ជាមួយនេះហើយការពិតណាអ្នកដែលតែដៀលជេរសំរងស៊ីនោះគឺនិយាយតែឯងថាតែឯងបកាច់តែឯងទាំងសំរងស៊ីគាត់មិនដែលជ្រលក់មាត់រកសោះសំរងស៊ីជ្រលក់មាត់រកតែហ៊ុនសែនហើយបាញ់តែជន់ផ្ដាច់ការតែប៉ុណ្ណោះអានេះគឺឃើញជាក់ស្ដែងប៉ុន្តែមានបងប្អូនយើងគាត់សួរថាចេះថាលោកគ្រូចុះអ្នកដែលវាយប្រហារសំរងស៊ីខ្លាំងខ្លាំងណាដែលមើលទៅដូចជួយហ៊ុនសែននាងសុគន្ធដើម្បីបំបែកបំបាក់គណៈបកសង្គ្រោះជាតិកម្មសិក្ខាសំស៊ីតែមួយចឹងប៉ុន្តែអ្នកនោះសិតបែជាត្រូវលោកប្រធានកម្មសិក្ខាយកទៅដើរជាមួយយ៉ាងជិតស្និទ្ធម៉ាគេសួរសំណួរហ្នឹងអញ្ចឹងតើយើងជឿថាវាគឺជាការបែកបាក់មែនទែនដែរឬទេបើសិនជាអ្នកដែលវាយប្រហារសំរងស៊ីនោះត្រូវលោកប្រធានកម្មសិក្ខានៅតែយកទៅប្រើហើយគិ